ចាស់ទស្សនវិជ្ជាជាទីមេត្រីពាក់ព័ន្ធទៅនឹងការប្រកួតកីឡាស៊ីហ្គេមដែលនឹងធ្វើឡើងនៅក្នុងប្រទេសកម្ពុជានាពេលខាងមុខនេះបន្ទាប់ពីប្រទេសកម្ពុជាបានរងចាំរយៈពេលជាង60ឆ្នាំមកនោះសម្តេចនាយករដ្ឋមន្ត្រីនៃកម្ពុជាបានអំពាវនាវទៅកាន់ប្រជាពលរដ្ឋឲ្យយកចិត្តទុកដាក់ថែរក្សានៅអនាម័យក៏ដូចជាបរិស្ថាននៅក្នុងប្រទេសកម្ពុជាដើម្បីត្រៀមទទួលនៅភ្ញៀវទេសចរក៏ដូចជាកីឡាករកីឡាករនីដែលន
ស្មដែលជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរនៅទូទាំងប្រទេសយកចិត្តទុកដាក់ទៅលើរឿងអនាម័យក្នុងពេលដែលកម្ពុជារៀបចំការប្រកួតស៊ីហ្គេមនាពេលខាងមុខការអំពាវនាវរបស់ស្មដែលជោហ៊ុនសែនបានធ្វើឡើងនៅពេលដែលអញ្ជើញជាធិបតីភាពប្រគល់វិញ្ញាបនបត្រនិងសញ្ញាបត្រទៅដល់សិស្សវិជ្ជាជីវៈនិងនិស្សិតសាកលវិទ្យាល័យធនធានមនុស្សជិត 2000នាក់នាថ្ងៃទី 22 ខែកុម្ភៈឆ្នាំ2022នៅក្នុងឱកាសនោះផងដែរសូមតេជោហ៊ុនសែនបានថ្លែងថាសម្រាប់ព្រឹត្តិការណ៍ស៊ីហ្គេមការដណ្ដើមមេដាយជារឿងមួយតែក្នុងនាមជាម្ចាស់ផ្ទះត្រូវរៀបចំការប្រកួតនេះឲ្យបានល្អក្នុងនឹងអំពាវនាវចំពោះប្រជាពលរដ្ឋនៅទីក្រុងភ្នំពេញរបស់យើងនិងទីក្រុងនានានៅត្រូវធ្វើការប្រកួតគឺសូមប្រើពេលវេលានៃយុទ្ធនាការរបស់យើងនេះដែលនៅសល់ 70 ថ្ងៃនេះ គឺបង្កើននៅគុណភាពអនាម័យហើយខ្ញុំគិតថាបណ្ដាទីក្រុងនៃការប្រកួតដែលមានភ្នំពេញកប៉ោតកែបកំពង់សោមខេត្តព្រះសីហនុនិងសៀមរាបបន្តទៀតក៏ប៉ុន្តែទូទាំងប្រទេសគួរតែត្រូវ អនាម័យឲ្យបានល្អព្រោះពេលវេលានោះជាពេលវេលាមកដល់មិនក្រាន់តែអ្នកកីឡាទេអ្នកគ្រប់គ្រងហើយអ្នកគ្រប់គ្រងនោះគេអាចទៅទស្សនកិច្ចនៅតាមខេត្តនានាក្រៅពីកន្លែងប្រកួតមិនសូវមានការប្រកួតដ៏ល្អមួយនៃក្រុមកីឡាបាល់ទះអាយុក្រោម 19របស់កម្ពុជានិងរបស់បារាំងប្រកួតមិត្តភាពបើទោះបីជាកម្ពុជាចាញ់ក៏ប៉ុន្តែសម្រាប់ខ្ញុំជាអ្នកលេងបាល់ទះតាំងពីតូចកម្រិតប៉ុណ្ណេះគឺទទួលយកបាន បតាមការដឹករបស់សម្ដេចនាយកហ៊ុនសែនកម្ពុជាក្នុងនាមជាម្ចាស់ផ្ទះបានត្រៀមថវិកាចំនួន 120 លានដុល្លារសហរដ្ឋអាមេរិកដើម្បីរៀបចំព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រមួយនេះសូមជម្រាបផងដែរថាលោកបណ្ឌិតថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរណ៍ប្រធានគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាធ្លាប់បានថ្លែងថាកម្ពុជារំពឹងនឹងទទួលបានភ្ញៀវទេសចរអន្តរជាតិប្រមាណពី 25,000 ទៅ 50,000នាក់នៅក្នុងព្រឹត្តិការណ៍ការប្រកួតកីឡាស៊ីហ្គេមលើកទី32និងអាស៊ានប៉ារ៉ាហ្គេមលើកទី12សម្រាប់ស៊ីហ្គេមចាប់ផ្ដើម ពីថ្ងៃទី 5 ដល់ថ្ងៃទី 17 ខែឧសភាឆ្នាំ 2023 និងអាស៊ានប៉ារ៉ាហ្គេមចាប់ផ្ដើមពីថ្ងៃទី 3 ដល់ថ្ងៃទី 9 ខែមិថុនាឆ្នាំ 2023 ខាងមុខនេះ បុរីមេគង្គឡែនបង់ប្រចាំខែចាប់ពី $400 ឡើងទៅ បុរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ